មកសួស្តីអូនភូនអូនបត បាទ បាទជម្រាបសួរពុកម៉ែបងប្អូនមួយមក ជាសួរពុកម៉ែបងប្អូន បាទថ្ងៃនេះយើងមានវីដេអូលេងអីគេ បកតៃលកោក ហាបក់ត្រីលើកោក បកស្អី ហើយអ៊ីណាដងបក់អដងបក់អូនបតអីគេនឹង ចៃ ធាងចេកតអូនភូ ឡូ លងគោហើយយើងធ្វើជាអំបក់នៅលើកោកអញ្ចឹងមិនបានត្រីហ៎ តែលើទឹក ចម្លែកចង់បងប្អូនអើយធ្លាប់តែឃើញគេអំបក់ត្រីឥឡូវតោះធ្វើសកម្មភាពបងប្អូនជាមួយសកម្មភាពអូនភូនិងអូនបតអំបក់ត្រីមើលបានអត់បាទធ្លាប់តែឃើញគេអំបក់នៅក្នុងទឹកឥឡូវគេអំបក់លើកោកហ្នឹង មើលបងប្អូននេះនៅចកាចកាអំពៅបងកាអំពៅមានដើមស្វាយមានដើមអីឥឡូវនេះ កាក់យកកាក់យក កំពុងតែគប់ចំណីឲ្យត្រីដងវក់ឯដល់កតម្លៃថ្លៃអា អានេះយកមេដៃតុបតម្លៃ3លានដុល្លារ អូយយ បើផិនភូ3អាំ300ខ្មែរអេ3លានដុល្លារ អញ្ចឹងអំបក់អំបក់បានត្រីគេអូនភូអូនបត់អំបក់បានត្រីគេ សលេងលយណាសលេង អាយ៉ាមូទៀតអាយ៉ាបងប្អូននេះគឺជាលក្ខណៈឧទាហរណ៍គេថាដូចជាអូស្ទឹងបឹងបួអីចឹងគេនេះហើយគេគប់ទៅនេះអូខេឃើញបងប្អូនឃើញទេគេគប់លក្ខណៈអឺដងវក់វក់ត្រីគប់ប្រឡងបងគេប្រឡងគេតំនួងនេះអូប្រឡងគេតំនួងបងអូនអើយត្រីពួកត្រីដណ្ដែងច្រើនណាស់នេះគប់យកគប់យកដឹងតែបានបន្តិចទេបន្តិចគីឡូទេនេះនេះសង្ឃឹមថាបានច្រើនអត់អូននឹងពីរអូនបងអូនភូយ៉ាជាប់អស់ស៊ីហ៎ត្រីស៊ីហ៎យ៉ាកោងខ្សែហ៎កោងហ៎កោងជើងនោះជើងនោះជាប់ហ៎ កោងចុះត្រីស៊ីត្រីស៊ីត្រីស៊ីចុះមូមូជួយជួយត្រីស៊ីស៊ីស៊ីត្រីធំណា ត្រីដែរ អូយនួយណាមើលអូត្រីមួយលងធំ ត្រីនេះ អឺបានដាក់ករងមួយឥឡូវបក់ទៀតតោះគប់ចំណៃទៀតអូនឥឡូវនេះបងពូនឹងបត់កំពុងតែគប់ចំណៃត្រីទៀតហើយបក់បលងគេល្អបងបលងអេមហើយប៉ិនរួបដល់បងនៅមានកន្លែងក្រោមដើមស្វាយមកលុបត្រឈឹងត្រឈៃទៀតបងនេះ ត្រី អេមិនដោយចេះរស់នៅឃើញ ហើយនេះចំការអំពៅហ្នឹងបងតោះឥឡូវដើររកកន្លែងគប់ទៀតហីយ៉ាឥឡូវគេផ្លាស់ផ្លាស់ទីកន្លែងនេះ យើង គេផ្លាស់ទីកន្លែងឥឡូវទៅទៅផ្លាស់ទីកន្លែងណាម្ដង អាមបាន យ៉ាចាំមើលពីហ្នឹងទៅមើលគេទៅអឺអំបក់ឯណាទៀតបងប្អូនតោះទៅទស្សនាទាំងអស់គ្នាតែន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 អត់តាន់ឃើញបានត្រីធំហ្មងនេះឃើញអំបក់លើកោកនេះបានត្រីបងប្អូនឥឡូវមកអំបក់ឯណាឯនេះទៀតនេះ កណ្ដាលថ្ងៃថ្ងៃក្តៅចេះមើលបានអត់ទេមើលចង់ដឹងពីហ្នឹងតើវ៉ាអាយ៉ាបងប្អូនឥឡូវនេះមានកន្លែងប្រឡងថ្មីមកនេះបានអត់អូនភូ កន្លែងនេះសម្បូរត្រីច្បែ អូនបត់បានអត់ អត់ដឹងកំបានមួយ អត់ទៅបានមួយនៅប្រឡងបង កន្ នេះ លែងនោះយើងមក ឃើញប្រឡងគេអេម្ដងនេះប្រឡងគេសើត្រីកន្លែងនេះបងប្អូនកុំទៅអត់ទឹកទេបើសិនមានទឹកតែទឹកច្រើនមានត្រីនេះយ៉ាយ៉ាបក់ប្រឡងទៀតយ៉ាយ៉ាយ៉ាស៊ីស៊ីត្រីស៊ីស៊ីប្រឡងអូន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 ភូអាយ៉ាឡូនបត់កំពុងតែវត្តវត្តស៊ីវត្តវត្តយោមកផ្លែមស្ទូចបងប្អូនតោឆ្ងាយចង់ហែលមកហែលមកនោះហែលមកវិញនេះនេះគប់ទៅទៀតអូគប់ទៅទៀតមកប្រឡងបងប្អូនប្រឡងអេមបងប្អូននេះប្រឡងគេ ឡងអេមបងប្អូនអូយត្រីបន្តិចគីឡូទេបានលោកគប់ទៀតអង្គបត់អំភូតោះគប់តោបងប្អូនពីរនាក់ហ្នឹងចាំមើលបានត្រីប្រហែលគីឡូបានតោទៅពីរហ្នឹងចាំមើលថ្ងៃនេះបានពីរហ៎ បានពីរ បានពីរហ៎អំភូបានពីរចន់បត់ហ៎បានមួយយ៉ាបានមួយសឡអញ្ចឹងហ្នឹងហើយតាកស្អីឲ្យទៅមើលមើលមើលតាកវើតាកពើគេដឹងបត់ទៅមើលតាកអីគេអញ្ចេះអាយ៉ាខ្សែតាក តាក់ផ្កាស្មៅ អូដោះចេញមកអញ្ចឹងដោះចេញមកវិញបងប្អូនចាំមើលបន្តិចទៀតបងប្អូនចេះរស់នៅឃើញបងប្អូនណាចង់ស្ទូចត្រីស្ទូចអីស្ទូចលើកោកចេះក៏បានដែរបងប្អូនមើលអូនបុតអូនភូស្ទូចបាននឹងចេះតិចត្រីមិនចេះតែមានក្នុងទឹកបានមានត្រីលើកោកក៏មានត្រីដែរបងប្អូនឲ្យតែយើងស្ទូចលើកោកក៏មានត្រីដែរអញ្ចឹងអរគុណបងប្អូនវីដេអូមានតែប៉ុណ្្នឹងទេបាយបាយមីម៉ាបាយបាយជួបគ្នានៅវីដេអូបាយបាយ ត្រីមួយទៀត អត់មានទៀតទេអរគុណបាយបាយបងប្អូនកុំភ្លេចជួយ subscribe និងមើលផងចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ។